សូមក្រុមនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងប្រិមមិត្តទាំងអស់គ្នាជាទីមេត្រីនីពេកមីខើញកូនស្រីពេញរូបពេញរាងស្រស់ស្អាតស្រាប់តែពូលពេកមួយឃ្លាគូឲ្យចាប់អារម្មណ៍ថាចាចង់នឹងថាតើនីពេកមីនិយាយបែបណាក្រោយពីខើញកូនស្រីរបស់ខ្លួនពេញក្រមុំស្អាតបែបនេះឥឡូវយើងតាមដានកម្មវិធីលំអិតទាំងអស់គ្នា មហាជនជាច្រើនពិតជាស្គាល់ច្បាស់ជាមិនខានតារាកំ pl ែងលោកចែមច័ន្ទតារាហើយនីពេកមីនីពេកមីមានប្រវត្តិកំសត់ខ្លាំងណាស់ដែលធ្លាប់ធ្វើការជាកម្មករសំណងហើយក៏មានវាសនាទទួលបានចំណីលាភីក្នុងការប្រឡងកំ pl ែងនៅថ្ងៃទី1ខែមករាឆ្នាំ2009របស់ស្ថានីយ៍ទូរទស្សន៍ CTN បច្ចុប្បន្នតារាកំផែងល្បីឈ្មោះរូបនេះមានកូនចំនួន3នាក់នៅក្នុងបន្ទុកគឺស្រីម្នាក់និងប្រុស2នាក់កូនស្រីច្បងរបស់នាយពែកមីមិនត្រឹមតែមានមុខមាត់ស្រស់ស្អាតប៉ុណ្ណោះទេថែមទាំងពូកែសម្ដែងថែមទៀតផងជាមួយកាយវិការលេងទឹកមុខយ៉ាងស័ក្តិសមបំផុតធ្វើឲ្យអ្នកទស្សនាទាំងឡាយមានការភ្ញាក់ផ្អើលនិងចាប់អារម្មណ៍យ៉ាងខ្លាំងសឹងតែមិនគូឲ្យជឿ ចំណែកនៅថ្ងៃទី21ខែវិច្ឆិកាឆ្នាំ2020នេះស្រីខួយនិងយ៉ងស្រីនិញបានថតឲ្យសំអាងការមួយមានឈ្មោះថាវិនសំអាងការមើលតើពិតជាស្អាតស្អាតសមសួនខ្លាំងណាស់ក្រោយឃើញរូបភាពនេះភ្លាមធ្វើឲ្យនាយពែកមីពលពែកប៉ុនម៉ានម៉ាត់ដល់គូឲ្យចាប់អារម្មណ៍ថាហ៊ឹមកូនពេញក្រមុំហើយតើខ្ញុំគួរលះបងឲ្យໄວខ្លះ កូនពេញក្រុមមមែនតែខ្ញុំមិនតន់ចាស់ឯណានៅក្មេងដែលតើក្រំតើឃើញសាននេះភ្លាមធ្វើឲ្យមហាជនជាច្រើនចូលខមមិនបែបលេងសើចស្ទើរតែគ្រប់គ្នាផងដែរហើយក៏បានសរសើរអំពីសម្រាប់កូនស្រីនៃពាក់មីពេលដែលធ្វើខ្លួនបែបនេះពេញក្រុមមមสดงចាយើងឃើញថាកូនស្រីសំណពាត់ជាតិរបស់លោកពាក់មីពេលដែលតែងខ្លួនបែបនេះ ពេញក្រមុំហើយស្រស់ស្អាតថែមទៀតផងក្រោយពេលដែលឃើញកូនស្រីតុបតាំងខ្លួនស្អាតនិងធំបែបនេះស្រាប់តែនាយពាក់មាននិយាយបែបលេងសើចមកកាន់ទស្សនិកជនថាកូនពេញក្រមុំហើយតើខ្ញុំគួរលះបងអ្វីខ្លះកូនពេញក្រមុំមែនតើខ្ញុំមិនតวนចាស់ឯណានៅខ្មែងដែរតើដាល់សានេះពិតជាបង្កប់អត្តន័យមែនបងប្អូន ハ3ដូចជាខ្លួនខលខូចខ្លាំងហើយគួរតែលះបង់ដោយសារតែកូនពេញក្រមុំចាតើប្រិមត់យល់យ៉ាងណាដែរសូមចូលបាញ់ចេញមតិម្នាក់មួយតេតងនឹងពលរមីនេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច subscribe នឹងរូបកណ្ដឹងដើម្បីទទួលបានពលរមីថ្មីថ្មីជាបន្តទៀតសូមអរគុណសូមគោរពលា